ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលមកចូលក្នុង Channel យើងខ្ញុំថ្ងៃនេះគឺខ្ញុំចង់យកឱសថបុរាណមួយប្រភេទទៀតហើយអានេះគឺជាបទពិសោធន៍ពិតពិតដែលបានប្រើប្រាស់ខ្លួនឯងជាមួយក្រុមគ្រួសារខ្ញុំម៉ែឪបងប្អូនខ្ញុំដែលខ្ញុំឲ្យតែមានអាការៈទាំងអស់ហ្នឹងខ្ញុំឲ្យប្រើប្រាស់អានេះគេហៅស្គាល់ទេបងទីស្លាបទានេះហៅទីស្លាបទាខ្ញុំដកមកសាច់ស្លាច់ខ្ញុំដកយកមកហាលប្រើប្រចាំថ្ងៃនេះវាមានអត្ថប្រយោជន៍ជាបាលអឺរលាកស្រោមខួរជាបាលជំងឺរលាកស្រោមខួរហើយជាបាលរលាកតម្រងនោមហើយផ្ដាសាយក្តៅក្នុងអញ្ចឹងអាការៈដែលខ្ញុំរៀបរាប់នេះគឺខ្ញុំដាំហូបរាល់ថ្ងៃដែលមានអាការៈដូចខ្ញុំរៀបរាប់នេះគឺជាពិតពិតណាប្រើរយៈពេលមួយអាទិត្យទៅ10ថ្ងៃអីចឹងយើងអាការៈដែលខ្ញុំរៀបរាប់ខាងដើមគឺជាបទពិសោធន៍ខ្ញុំគឺជាពិតពិតអញ្ចឹងវិធីសាស្ត្រប្រើយើងយកផ្ទីស្លាបទានេះចំនួនមួយក្តាប់ដៃចំនួនមួយក្តាប់ដៃហើយយកទៅដាំទឹកចំនួន1លីត្រណាពិសាជារៀងរាល់ថ្ងៃអឺមួយអាទិត្យទៅ10ថ្ងៃនឹងជាសះស្បើយដែលអាការៈដែលខ្ញុំរៀបរាប់ខាងដើមបាទសូមអរគុណ។